Oh my god. ហើយទៅគ្រប់ខ្សែសុបដុល្លារអ្នកនេះទទួលបានមួយបតោងសោយូរ៉ូដល់ស្រស់ស្អាតនេះមួយអ្នកនេះចំណាយដល់60ដុល្លារទទួលបានមួយកៅ70យូរ៉ូនេះមួយទៀតដល់ពេលអ្នកនេះតាមការចំណាយដល់80ដុល្លារបានមួយប៉ោទៀតអញ្ចឹង80ដុល្លារពេលអ្នកនេះបានទាំងបួនមុខនឹងហ្មងជួយច្រើនខ្លាំងមែនទែនថែមមកថែមមកថែមទៀតថែមដល់គឺចំណាយកាន់តែច្រើនទទួលបានកដូកាន់តែច្រើនហើយទៅស្ពតសោចាំតែថាថ្ងៃស្អែកគេយើងមានហ្គីវអវេចំនួន5អាវហើយត